បាទសួស្ដីដល់បងប្អូនទាំងអស់គ្នាដែលជាសរសើរនុសសទាំងអស់ថ្ងៃនេះគឺខ្ញុំមានលំហាត់ limit ចំនួន2ក៏ប៉ុន្តែមួយនេះគឺទុកសម្រាប់ឲ្យអ្នកទាំងអស់គ្នាយកទៅអនុវត្តដោយខ្លួនឯងអញ្ចឹងខ្ញុំសូមធ្វើលំហាត់ A នេះណាអញ្ចឹងមួយនេះអ្នកទាំងអស់គ្នាទុកជាកិច្ចការផ្ទះរបស់អ្នកទាំងអស់គ្នាទៅអញ្ចឹងអ្នកទាំងអស់គ្នាដូចខ្ញុំប្រាប់ជារៀងរដងអញ្ចឹងមុននឹងដោះស្រាយនិ limit យើងត្រូវតែដឹងរៀងវាឬក៏សន្ទានវាសិនតែ limit នឹងវាចូលជារៀងមិនកំណត់មួយណា អញ្ចឹងកាលឯកជិត0ស៊ីនមុំ0 0ហើយ0 * 0ណោ0ទេអញ្ចឹងអាម្ដងនេះអត់កើតទេគឺ0ប៉ុន្តែកូនមុំ0 1ត្រូវចាំ1 - 1គឺ0អានេះ0អញ្ចឹងមានន័យថាលីមីតនេះគឺរៀងមិនកំណត់0 / 0ណាអញ្ចឹងដើម្បីដោះស្រាយនៅលីមីតនេះបានមិនបបាក់ទេអ្នកនរអខ្នេអានេះគឺជារូបមន្តរំលឹកចាំតែប៉ុណ្្នឹងមកអាចដោះស្រាយបានហើយអញ្ចឹងយើងចាប់ប្ដាម អញ្ចឹងដោយសារតែក្នុងទំហំអេក្រង់កុំព្យូទ័រវាមានលក្ខណៈទូចអញ្ចឹងខ្ញុំសូមស្មាបន្តណាអញ្ចឹងអ្នកទាំងអស់គ្នាយើងបានលេមីអេកិត70អញ្ចឹងយើងឃើញតើប្រមុនមិញគឺយើងដឹងហើយយើងគូរតែរៀបមកដើម្បីឲ្យវានៅជាដៃគូគ្នាវាអញ្ចឹងអញ្ចឹងសិននេះដៃគូវាធ្វើម៉េចឲ្យមាន x មកសិននេះអញ្ចឹងគឺស្មើ1មុំវាបណ្ណាអាភិបែងក្រោមនឹងប៉ុណ្ណឹងដែរ អញ្ចឹងយើងនេះគូផ្គងវាយើងផ្ដាច់លេខ1នេះជាមួយនឹងកូសទៅអញ្ចឹងខ្ញុំអាចសេថា x * sin x ហើយចែកឲ្យ x² ហើយបន្តមកទៀតគឺយើងអាចសេថា+យើងផ្ដាច់វាជា2ហើយវាទៅជា1 -ជាមួយនឹងអីកូសេកុន4អញ្ចឹងកូសេកុន4នេះចែក x² អញ្ចឹងដូចខ្ញុំថារឿងរដងអញ្ចឹងកាលណាយើងមិនបិទវងកោចអហ្នឹងវាជារឿងផ្សេងអញ្ចឹងយើងត្រូវបិទវាអញ្ចឹងបន្តមកទៀតនិយាយយើងបាន a ស្មើនឹងលីមីត x ចូល0អញ្ចឹងលីមីតនៃផល b គឺផល b លីមីតអញ្ចឹងយើងបានតួនេះមុនគេមកអញ្ចឹងនៃ x គននឹងសេនេះចែក x អញ្ចឹងបន្តមកទៀតយើងបាយតទៀតអញ្ចឹងយើងបាន b លីមីត x ចូល0នៃតួវាប៉ុណ្ណេះ អញ្ចឹងបន្តមកទៀតណាបងប្អូនពីនិតមើលតួនេះនេះយើងស្រមរួលបានមិនអញ្ចឹងឯងណាយើងស្រមរួល x ចោលមួយទៅអញ្ចឹងឥឡូវវាបាត់មួយហើយហើយអាការ៉េបាត់ស្វ័យគុណមួយសល់តើដឺក្រេទី1ទេអញ្ចឹងអានេះគ្រប់កលការគេបាត់ហើយអញ្ចឹងអាខាងលើនេះវិញអញ្ចឹងអានេះវាចូលជាទម្រងអី a² - b² មិនអញ្ចឹងកោសនេះយើងអាចទៅសេះជាកោសស្វ័យគុណ2ហើយហុំប៉ាត់ឲ្យសេះគុណ2ទៀតបានវាកាត់សេះគុណ4មិនអញ្ចឹង អញ្ចឹងអានឹងវាកាត់ជា a² - b² អញ្ចឹងវាបាន1 - cos² កតាឲ្យ1 + cos² អមងាយម្បាក់ទេវាចូលលំនាំរូបមន្តខ្ញុំដាក់នេះមើលទាំងអស់គ្នាអញ្ចឹងយើងគ្រាន់តែដាក់មកវាទៅជាអី1 - cos² cos² នេះ x ហើយបន្តមកទៀតគឺយើងកតាឲ្យ1បូកវិញណា កត្តសំឆ្លាស់វាអញ្ចឹងវាត្រូវមានឆ្លាស់ណាអញ្ចឹងគឺប៉ុណ្ណឹងអញ្ចឹង a - b កត្តា a + b ចេញមកវាទៅជា a² មួយនេះគឺមិនសរសេរកា ਰੇ ក៏បានដែរណាកុំឆ្ងល់ត្រង់ហ្នឹងចេញមកវាទៅជា a² - b² អញ្ចឹងគឺប៉ុណ្ណឹងហើយអាកາງក្រោមនេះគឺនៅរងចាំគេបន្តិចសិនអញ្ចឹងបន្តមកទៀតយើងបាន limit ណា a របស់យើងគឺបាន limit ស្មើនឹង limit យ៉ាងដាក់សិនមកអេខសចោលនៃ sin x ចៃ x តើអានេះយើងបាយមកក៏បានដែរដាក់1ក៏បានដែរកែຕົកនឹងនោះសិនណាហើយអាខាងនេះអ្នកនរគ្នាចូលពិនិត្យមកមើលបើយើងមាន sin² + cos² វាស្មើ1ក៏ប៉ុន្តែខ្ញុំដាក់ថា1ណា- cos² ឲ្យស្មើ sin ទេលុះត្រាតែអ្នកនរគ្នាចេះបាយខ្លួនឯងទៅអញ្ចឹងបើសិនជាយើងចង់រក sin² យើងមិនលើកអានេះមកណេះវាទៅជា1 - cos² មិនស្មើ sin² មិនអញ្ចឹងហី អញ so ្ច네ឹងត្រង់ណាដែលមាន1 -កូសការ៉េត្រង់ហ្នឹងគឺស្មើនឹងស៊ីនការ៉េត្រូវចាំត្រង់ហ្នឹងអញ្ចឹងលីមីតកាត់ទៅ0នៃចានេះវាកាត់ទៅជាស៊ីនវិញណាស៊ីនការ៉េនៃ x ហើយបន្ទាប់មកទៀតគឺគុណជាមួយនឹង1 +កូសការ៉េអញ្ចឹងបើយើងដាក់នៅខាងមុខវាក៏បានដែរណាចឹងដាក់នៅខាងនេះក៏បានដែរមិនអីទេ ហើយបន្តមកទៀតចែកឲ្យ x² ចែក x² ប៉ុណ្ណឹងអញ្ចឹងបន្តមកទៀតអ្នកនរគ្នាអំនេះគឺយើងអាចដាក់ថាຕົកនៅនឹងសិនក៏បានដែរចាំបែកម្ដងទាំងអស់គ្នាក៏បានដែរប៉ុណ្ណឹងហើយនេះអញ្ចឹងយើង limit នៃផុសកុនគឺផុសកុន limit មិនអញ្ចឹងហីអញ្ចឹងយើងចាប់សិនី ² ជាមួយ x² នេះមកអញ្ចឹងយើងបូកសិន limit x 7 0នៃអញ្ចឹង sin² z^2 / x^2 អញ្ចឹងបន្តមកទៀតវាត្រង់នេះវាកើតជាផហកគុណអញ្ចឹងមែនទេថា limit ហ្នឹងនៃផហកគុណអញ្ចឹងគឺផហកគុណ limit អញ្ចឹងយើងបាន limit x ជិត0នៃអាតានេះទៀតណាអញ្ចឹងគឺប៉ុណ្ណឹងអញ្ចឹងអ្នកទាំងអស់គ្នាអានេះមិនចាំហុំប៉ុតដាក់អូក៉ែក៏បានដែរតែប៉ុណ្ណេះក៏គេយកដែរគេដល់ថាវាស្មើ1ហើយអញ្ចឹងដាក់មក1បូកឲ្យ1គុណនឹងដាក់មក ចឹងយើងបាន a របស់យើងគឺស្មើ1បូកឲ្យ1គុណជាមួយនឹងអី1បូកកោស្កា៉រេមិនអញ្ចឹងហីអញ្ចឹង1បូកកោស្កា៉រេកោស្កា៉រេអញ្ចឹងនៃមុំ0មុំ0អញ្ចឹងមើលសិនបញ្ជាក់ខុសណាសល់ប៉ណ្ណឹងអញ្ចឹងអ្នកនរគ្នាគិតមើលអានេះ1អញ្ចឹងកោស្នៃមុំ0ស្មើស្មើ1 មួយបូកមួយពីរបូកមួយនេះគឺចម្លើយគេគឺ3ណាអញ្ចឹង A របស់យើងគឺបាន3មានតែប៉ុណ្្នឹងឯងអញ្ចឹងបើក្នុងន័យថាខ្ញុំអោសបន្តអីអ្នកនរគ្នាអាចពិនិត្យនៅក្នុងនេះបានណាអាច stop វាទៅមើលទៅហាក់ដូចបើវាចេញទៅអញ្ចឹងអានេះ deselect ទៅវាជាផុសគុណមិនអញ្ចឹងហីបើយើងអាចផ្ដាច់វាវាទៅជាសនី h² ឬ x² គុណនឹងអាម្ដងនេះមិនអញ្ចឹងហីអញ្ចឹង limit នៃផុសគុណវាទៅជាផុសគុណនៃ limit អត់មានអីខុសទេអញ្ចឹង អះហើយដូចនេះឲ្យគេមួយមកអញ្ចឹងដូចនេះ A របស់យើងគឺស្មើ3 A របស់ខ្ញុំគឺស្មើ3ជាចម្លើយអញ្ចឹងគឺប៉ុណ្ណឹងងាយៗទេអ្នកនរគ្នាអត់មានអីពិបាកទេអញ្ចឹងសង្ឃឹមថាអ្នកនរគ្នានឹងបានមើលវីដេអូនេះឲ្យអាចយកតអនុវត្តបាននៅតាមគ្រឹះស្ថានសិក្សារៀងៗខ្លួនអញ្ចឹងបើចូលថាវីដេអូនេះមានប្រយោជន៍អ្នកនរគ្នាសូមជួយចែករំលែកផងនិងជួយ Subscribe នៅ Channel របស់ខ្ញុំផង បាទសូមអរគុណអ្នកសោកជ្រាបលាសូមកុំភ្លេចជួយស៊ែបន្តទៅបងប្អូនអត់ទេទៀតផងបាទសូមអរគុណ